32អញ្ចឹងបើវាចេញមកថ្ងៃហ្នឹងទៀតបានការយើងទៀតហើយប្រមូលធ្វើជាវត្ថុតារឹបតបសម្បត្តិឯងនៅក្នុងស្រុកអត់ទេទៀមមិនតិចជាង2លានដុល្លារទេប្រាប់ឲ្យហើយដើម្បីកុំឲ្យវាឆ្លើយណានិយាយឡើងដាផុសចុងក្រោយពំនាយលោកហ៊ុនសែនចំកលែងកបតកកបតកឯងមិនកបតណាប៉ុន្តែអត់ទេជូនសារទៅប្រាប់ឯងមុនហើយប្រាប់ទៅខេតមកហើយមើលតតសម្បត្តិវានៅតាណាថាកាត់រួយហើយគ្មានណាអញរឹបរួយហើយបានអាហ្នឹងយកទៅចែកកម្មាកាព្រាអត់មានហ្នឹងកុំឲ្យវាប្រហឺតណាខាងរត់ទៅនៅក្រៅស្រុកបានអានេះនៅក្នុងស្រុកអីហេតុទេដល់ទៅនៅក្រៅស្រុកប្រមាថជីវិតឯងរហូតណាប្រមាថជីវិតហ្នឹងដាក់ឯងនៅស្ងៀមស្ងៀមមានអីអានេះចូលម្ទះតាដល់ចូលម្ទះក្រឹបដាក់ក្រឹបនៅទៅហ្នឹងនៅទៅហ្នឹងអាហ្នឹងមកវាកំពុងតាមឥឡូវហ្នឹងវាកំពុងតាមស្រាប់វាកំពុងតាមថា32ដឹងមេធាវីរបស់ក្រុមកំពុងសិក្សាដើម្បីប្រឹងចោតឯងហើយតើកាត់ទោសទៅសំណងគឺថាទាមបន្តិចជាង2លានដុល្លារទេអានេះព្រោះកុំទាអាមរៀលឯងថ្ងៃមុនស្ដាយដែរទាអាមរៀលទ្រព្យសម្បត្តិវាមកកោកបើទាមកលៀនទៅលក់អាទ្រព្យសម្បត្តិវានោះយកលុយទៅជួយកម្មាកម្រៀថ្ងៃនេះចាប់ពីពេលទៅទាឲ្យខ្លាំងខ្លាំងមកមកវាខូចពេកធ្វើឲ្យមិនកើតបរិគឺងាប់ធ្វើឲ្យមិនកើតបរិគឺងាប់ឥឡូវយើងគិតមើលបើសិនជានយោបាយបន់ឲ្យគេងាប់បន់ឲ្យគេគ្រោះថ្នាក់អញ្ចឹងតើធ្វើនយោបាយហ្នឹងដើម្បីរួមរស់មើលគឺដើម្បីស្អីណាអញ្ចឹងបានឥឡូវខ្ញុំអត់វាមិនបានគឺថាតើមានរឿងអីប្រមូលស្បត់ទៅមកស្បត់ដាក់ជីវិតឲ្យឯងព្រោះឯងនិយាយមិនទៀងប៉ុន្តែអត់ហ៊ានទេអត់ហ៊ានស្បត់ដាក់ការដែរពួកនេះណាព្រោះអាមឬខូចអត់ហ៊ានស្បត់ទេណាស្បត់ទេប៉ុន្តែមានតែប្តីទេដែលហ៊ានស្បត់ជាមួយប្រពន្ធមានរឿងមួយចាប្តីហ្នឹងថាពិតគាត់ខូចមែនគាត់ខូចប្រពន្ធចាប់បានថាអត់ទេអញ្ចឹងប្រពន្ធបបួលទៅស្បត់ដល់ទៅស្បត់ប្រពន្ធឲ្យថាអីថាតាមនងរហូតដល់ទៅពេលស្បត់រួចហើយដើរទៅផត់ផត់ហើយអូនបងភ្លេចវ៉ែនតារត់ប្រិចមកដល់លោកតាលោកតាមិញនឹងខ្ញុំបខំចិត្តត្រូវនិយាយទេយើងប្រកដូចគ្នាលោកតាកុំបកាន់លោកតាព្រោះតាមិនដែលជាតាស្រីទេមាននិយាយម៉ៅក៏ប៉ុន្តែតាជាបរោះពោភិកច្រើនអញ្ចឹងតាលោកតាលោកតាយើងប្រកដូចគ្នាទេខ្ញុំបកែបកាន់ចូលសបត់ឲ្យប្រពន្ធខ្ញុំជឿអានឹងប៉ុន្តែចំណុចពួរនយោបាយអត់ហ៊ានសបត់ទេអរិយស្បត់ហើយស្បត់វាថាឯងអបិយជំនឿប៉ុន្តែការស្បត់នៅលើលោកនេះគឺគេនៅប្រើទាំងអស់ស្បត់ចូលកាន់តំណែងជាប្រមុខរដ្ឋស្បត់ចូលកាន់តំណែងជានាយករដ្ឋមន្ត្រីស្បត់ចូលកាន់តំណែងជាសភាសមាជិកសភាប្រតិភូឬក៏សូម្បីតែសាកសីនៅតុលាការគេដាក់ឲ្យស្បត់សិនមុននឹងណាយគឺសាកសីនៅក្នុងតុលាការអញ្ចឹងបានណែមិនក៏មិនហ៊ានស្បត់មិនហ៊ានស្បត់អញ្ចឹងយើងអាចដឹងចំណុចខ្សោយរបស់ពួកគេនៅកន្លែងហ្នឹងអញ្ចឹងណានិយាយខោឲ្យស្បត់ហើយងប់ហើយងប់មិនមែនងប់តែម្នាក់ទេហើយងប់ឲ្យច្រើនអញ្ចឹងទៅអាដៃកូនចៅអាពុកម្ដាយបងប្អូនទៅណាហើយអាណិតសុំគុំនិយាយអាក្រក់អញ្ចឹងមើលឲ្យក្រៃលោកដោយស្បត់ទៅងាប់ទាំងអញទៀត